ក៏ក្រាតទីបំផុតកំពូលអ្នកលេងទឹកមុខអូនមមោអូនបែឡានិងអូនអេលីប៉ះគ្នាបាត់ផ្អើលអស់ហ្វែនហ្វែនក្នុងពេកគ្រប់គ្នាដាក់ម្នាក់មួយម៉ាត់ថាចាស់ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសមិនតិចអ្នកទេច្បាស់ជាស្គាល់ជាជាមិនខានក្មេងៗដល់គួរឲ្យស្រឡាញ់ 3 រូប ដែលកំពុងទទួលបានការចាប់អារម្មណ៍ពេញបណ្ដាញសង្គមហ្វេសប៊ុកដោយម្នាក់ឈ្មោះអូនម៉ូម៉ូជាកូនស្រីសំណពចិត្តតារាសម្ដែងអ្នកនាងកុងច័ន្ទស្រីមុំពីអ្នកទៀតគឺអូនបេឡានិងអូនវណ្ណរាហៅអេលីដែលជាកូនស្រីរបស់អ្នកនាងផនសុផារីជាអតីតតារាកំ្លែងនិងអ្នកសម្ដែងល្ខោនបាសាក់ដល់ល្បី ដោយម៉ាក់ម៉ាក់តែងតែបង្ហាញសកម្មភាពកូនស្រីរបស់ខ្លួនទាំងដើរលេងទៅសាលារៀននិងសកម្មភាពផ្សេងៗទៀតជាមួយកាយវិការប្លែកៗស្រាប់តែម្សិលមិញនេះថ្ងៃទី4ខែកញ្ញាឆ្នាំ2022អ្នកទាំងបីសុទ្ធតែកំពុងលេងទឹកមុខ បានជួបគ្នាបាត់ដោយដាក់ប៉ុន្មានប៉ុះឡើងផ្អើលឆាក់ស្រីហ្វាន់បាត់ហ្វេសប៊ុកគឹមសៃមរកតម៉ូម៉ូបានជួបផ្សារខ្លីមួយថាមើលគេបានជុំគ្នាម្ដងផ្អើលស្រីហ្វាន់ម៉ងឃើញបែបនេះអ្នកនាងផនសុផារីក៏បានសែផុសនេះរួចបន្ថែមថាផ្អើលអស់ថែមទាំង 3 មើលរួចសំបីតែមហាជនក៏ខ្នាញ់ដែរដល់ថ្នាក់ដាក់ម្នាក់មួយម៉ាត់ថាម៉ូម៉ូបេឡាថាអេលីកំពុងគិតដល់ថ្ងៃស្អែកថ្ងៃច័ន្ទមែនហ្នឹងដល់វគ្គអេលីកំសត់ម្ដងហើយអាណិតកូនពៅណាកូនពៅឈ្នះរហូតអូនអេលីឈូតជាងគេកំពូលមនុស្សប៉ះគ្នាហើយ កំពូលអ្នកលេងទឹកមុខប៉ះគ្នាចែមោនិងអេលីផ្ទុះហើយពេលនេះក្តីស្រមៃខ្ញុំខ្លាយជាការពិតហើយអាយដល់ប៉ះអាយដល់ហើយពេលនេះញាក់សាច់ត្រូវគ្នាម្លេះកៀងបាត់គេជួបដៃគូគេហើយជំនួសប៉ះបងធំធ្វើបាបកូនពៅម្លេះឲ្យ នៅគៀនគេរហូតនឹងនៅមានការលើកឡើងរាប់រយទៀតដែលមិនអាចរៀបរាប់អស់សុទ្ធតែបង្ហាញអារម្មណ៍ក្រឹតអ្នកទាំងបីនេះចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា